Okay, hello everyone. So stay now here. អញ្ចឹងនៅក្នុងមេរៀននេះខ្ញុំសូមលើកកាលមួយទៅទៅជាមួយ present simple បច្ចុប្បន្នកាលធម្មតាមកធ្វើការបញ្យល់ឲ្យមានលក្ខណៈងាយយល់និងឲ្យមានលំហាត់អនុវត្តជាក់ស្ដែងទៀតអូខេអរគុណឥឡូវយើងចូលតើយើងនឹងសិក្សាពីអីខ្លះនៅពេលដែលយើងនិយាយពី present simple អូខេអញ្ចឹងជាចំណុចដំបូងនៅក្នុង present simple ខ្ញុំលើកពីទម្រង់សិន form ជាមើលមានប្រមាណទម្រង់ដែលយើងត្រូវរៀនខ្ញុំនឹងបង្ហាញមួយជាមើលទម្រង់ទី1មាន positive គឺទម្រង់ស្របវាមាន subject simple verb s ឬក៏ es object អញ្ចឹងនៅក្នុង present simple ហ្នឹងគេអាស័ព្ទរបស់វាអាចបំបែក time s ឬក៏ es វាអាស្រ័យលើប្រធានហើយយើងនឹងប្រាប់ថាតើពេលណាដែលយើងបំបែក s ឬក៏ es ហ្នឹងហើយចំណែកឯ negative បដិសេធវិញយើងមើល subject plus do does plus not plus verb 1អូខេ object អញ្ចឹងយើងនៅក្នុង negative យើងប្រើជំនួយ do does មកជួយបន្ទាប់មកដាក់ not ពីក្រោយហើយ verb យក verb តម្រង់ទី1កន្លោមទី1មកប្រើអូខេយើងមើលសំណួរម្ដងគេ yes no question សំណួរខ្លីដែលឆ្លើយពាក្យ yes no វាមាន do does អញ្ចឹងយើងយក do does ដាក់មកបន្ទាប់មកយើងប្រើ subject verb 1ដូចគ្នាហើយនឹង object អូខេអញ្ចឹងគ្រាន់តែប្រាប់ថា do does វាជា auxiliary verb គេអរិយាស័ព្ទជំនួយនៅក្នុងការ present simple ហ្នឹងអូខេយើងមើលប្រភេទសំណួរមួយទៀតគឺ WA question អញ្ចឹង WA question វាមានច្រើនមែនទេ WA verb មាន what where when why តែខ្ញុំសូមលើកឧទាហរណ៍តែមួយទេយក what មកឧទាហរណ៍សិនអញ្ចឹងយើងមើល what plus do the subject verb 1 and object អញ្ចឹងនេះជាទម្រង់របស់ WA question មាន what ហើយ plus do the ហើយមានប្រធានមានគេអាស័ព្ទក្នុងទី1អូខេហើយនឹង object បើសិនជាមានអូខេអញ្ចឹងនេះគឺជាទម្រង់ទាំង4ដែលយើងនឹងមើលនៅក្នុងឧទាហរណ៍ជាក់ស្ដែងអូខេអញ្ចឹងបន្ទាប់ពីហ្នឹងទៅខ្ញុំនឹងឧទាហរណ៍បង្ហាញពីទម្រង់នេះសិនឥឡូវយើងមើល example យើងមើលរូបភាពគឺខ្ញុំសេជាខ្មែរសិនទេគេថាពួកគេជួនកាលទៅហែទឹកលេងនៅថ្ងៃចុងសប្តាហ៍គេអញ្ចឹងអ្នកនរគ្នាអាចវឹកហាត់សរសេរវាជាភាសាអង់គ្លេសព្រោះនេះវាជាការវឹកហាត់ការសរសេរសូមបញ្ជាក់ថាការសរសេរនិងការនិយាយគឺដូចគ្នាទេកាលណាយើងចេះសរសេរនិយាយគឺទៅជាមួយគ្នាគេអញ្ចឹងឥឡូវមុននឹងសិក្សាប្រយោគយើងមើលពាក្យសិនយើងត្រូវញែកគ្រាប់ពាក្យនីមួយៗឲ្យចេះសិនតើពាក្យពួកគេអង់គ្លេសថាម៉េចជួនកាលអង់គ្លេសថាម៉េចទៅហែទឹកលេងអង់គ្លេសថាម៉េចនៅថ្ងៃចុងសប្តាហ៍អង់គ្លេសថាម៉េចយើងត្រូវចេះពាក្យគ្រាប់ពាក្យនីមួយៗឲ្យអស់សិនបានយើងយកវាមកផ្គុំបានកើតជាប្រយោគបានអូខេអញ្ចឹងឥឡូវយើងមើលពាក្យ go swimming ប្រែថាទៅហែទឹកលេងយើង go swimming ហើយពាក្យមួយទៀត sometimes យើងប្រែថាជួនកាលឬក៏ពេលខ្លះហ្នឹងគឺ sometimes ហើយ sometimes ពាក្យហ្នឹងគឺមាន s រហូតអូខេខ្ញុំភ្លេចពាក្យមួយទៀតគឺ they ពួកគេហើយនៅថ្ងៃចុងសប្តាហ៍ at the weekends at the weekends នឹងមាន s ដោយសារតែរៀងរាល់ថ្ងៃចុងសប្តាហ៍គឺយើងទៅហែទឹកអញ្ចឹងណាអូខេឥឡូវយើងមើលតើយើងអាចសរសេរទម្រង់ស្របបានឬក៏អត់នៅពេលដែលយើងមានពាក្យទាំងអស់ហ្នឹងហើយអូខេតោះឥឡូវយើងយកវាមកផ្គុំតោះយើងមើលទម្រង់ស្រប they sometimes go swimming at the weekends អញ្ចឹងពួកគេជួនកាលទៅហែទឹកលេងនៅថ្ងៃចុងសប្តាហ៍ឥឡូវយើងបានប្រយោគស្របមួយហើយអូខេហើយដល់អ្នកនរគ្នាត្រូវចាំទម្រង់វាផងចុះ negative វិញតោះអញ្ចឹងយើងដើម្បីធ្វើ negative យើងយក do does មកជួយអញ្ចឹង they តើប្រើមួយ do ឬក៏ does ខ្ញុំនឹងបញ្យល់តើតើអាហ្នឹងនៅពេលក្រោយអូខេអញ្ចឹងដល់ពេល negative យើងមើល they don't go swimming at the weekends អញ្ចឹងយើងមើល they ប្រើជាមួយ don't ហេតុអីបានជាប្រើអញ្ចឹងអូខេខ្ញុំនឹងបង្ហាញនៅ slide បន្ទាប់ចុះ yes no question វិញថាធ្វើម៉េចអូខេនៅក្នុងទម្រង់មិញ yes no question គឺយើងយក do does មកដាក់ខាងមុខអូខេអញ្ចឹងវាទៅជា do they go swimming at the weekends តើពួកគេទៅហែលទឹកលេងឬនៅថ្ងៃចុងសប្តាហ៍អញ្ចឹងអាហ្នឹងជា yes no question ហើយដល់ពេល WA question តើយើងសួរថាម៉េចដែរយើងមើល what do they do at the weekends តើពួកគេធ្វើអ្វីនៅថ្ងៃចុងសប្តាហ៍អូខេអញ្ចឹងតោះអានេះជាឧទាហរណ៍ទៅជាមួយទម្រង់ហ្នឹងអូខេខ្ញុំខាងឧទាហរណ៍ជាក់ស្ដែងយើងមើលកាលណា WA question មាន what ហើយបន្ទាប់មកដាក់ auxiliary verb do សិនបានប្រធានហើយ verb អូខេអញ្ចឹងព្រោះ WA question យើងមើលមាន do 2do ទី1ជាជំនួយទេ do ទី2បានជា main verb គេអរិយាស័ព្ទសំខាន់អូខេតោះឥឡូវយើងចូលដល់ចំណុច note សិនកំណត់ចំណាំដែលខ្ញុំនិយាយមិញហ្នឹងកំណត់ចំណាំយើងមើលនេះ I you we ហើយនឹង they ប្រធានទាំង4ហ្នឹងគឺយើងប្រើជាមួយនឹង do អូខេដល់ពេល he she និង it គឺយើងប្រើជាមួយ does អញ្ចឹង does យើងប្រើតែចំពោះប្រធាន3ហ្នឹងទេប្រធាន4ខាងលើយើងប្រើជាមួយ do អូខេអញ្ចឹង subject pronoun សពព្រានជាប្រធានទាំង7ហ្នឹងមានតែប៉ុណ្ណឹងអូខេយើងមើល do not ទៅជា don't ដល់ពេល does not ទៅជា doesn't នេះជាទម្រង់ខ្លីនៅពេលយើងចង់និយាយខ្លីអូខេឥឡូវយើងចូលចំណុចមួយទៀតទៅជាមួយ spelling rules of verb បូក s ឬក៏ es អញ្ចឹងខ្ញុំសូមបញ្ជាក់ថាគេអរិយាស័ព្ទនៅក្នុង present simple ហ្នឹង
cứ dương bật tham s ឬក៏ es នៅពេលដែលវាជួបប្រធាន he she it ទេឲ្យតែប្រធាន he she it គឺយើងបត់ថាម s ឬក៏ es ហើយអញ្ចឹងសំខាន់យើងសួរតើពេលណាគេបត់ថាម s ពេលណាគេបត់ថាម es ចំពោះគេអក្សរបែបណាអញ្ចឹងណាឥឡូវយើងសិក្សាឧទាហរណ៍បន្តិចទៅឲ្យយើងដឹងយើងមើល I read ទៅជា he reads អញ្ចឹងយើងមើលពាក្យ read ហ្នឹងគឺយើងថាម s ធម្មតានៅពេលជួបប្រធាន he she it ហ្នឹងអូខេអញ្ចឹង I read ទៅជា he reads ដល់ពេលមួយទៀត we talk ទៅជា she talks អញ្ចឹងអាហ្នឹងពាក្យហ្នឹងគឺថាម s ដែរយើងមើលឧទាហរណ៍មួយទៀតyou miss ទៅជា he misses អញ្ចឹងយើងមើលពាក្យ miss គេបន្ថែម es អញ្ចឹងគ្រាន់តែចាំថាពាក្យដែលមាន double s នៅខាងចុងឬក៏ s នៅខាងចុងហ្នឹងគឺយើងបន្ថែម es ហើយអូខេអានេះគ្រាន់ចាំឡើងយ៉ាងមួយយើងមើលឧទាហរណ៍មួយទៀត they watch ទៅជា she watches អញ្ចឹងយើងមើលពាក្យ watch គេថែម es ដែរអញ្ចឹងពាក្យដែលមាន ch នៅខាងចុងក៏យើងបន្ថែម es ដែរអូខេពេលមួយទៀត go ទៅជា he goes I go he goes អញ្ចឹងយើងមើលពាក្យ go ថែម es ដូចគ្នាពាក្យណាដែលបញ្ចប់ដោយ o គឺយើងបន្ថែម es មួយទៀត we relax ទៅជា she relaxes អញ្ចឹងសម្រាប់អញ្ចឹងកាលណាប្រើជាមួយប្រធាន he she ឬក៏ it គឺយើងថែម es ដែរមានន័យថាវាបញ្ចប់ដោយ h ហ្នឹងក៏វាបន្ថែម es ដែរឧទាហរណ៍មួយទៀត they study ទៅជា he studies អញ្ចឹងពាក្យ study ហ្នឹងករណីពិសេសគឺយើងករណីបដូរ y ទៅជា I សិនមកយើងបន្ថែម es ក្រោយអូខេអញ្ចឹងកាលណាយើងមានពាក្យ study មានមិនមែនពាក្យ study មានពាក្យផ្សេងទៀតដែលប្រើជាមួយ he she it យើងត្រូវតែបំបែកបែបហ្នឹងអូខេអញ្ចឹងធ្វើបំបែកបដូរ y ទៅជា I សិនអាហ្នឹងករណីដែលមុខ y គឺជាព្យញ្ជនៈហើយយើងមើលមុខ y គឺ d ជាព្យញ្ជនៈចុះយើងមើលខាងក្រោមនេះ I stay ទៅជា she stays ហ្នឹងគឺថែម s ដោយសារតែមុខ y វាជាស្រៈអូខេអញ្ចឹងយើងត្រូវតែបែងចែកពាក្យចំណុចខុសគ្នាទាំងពីរពាក្យហ្នឹងអូខេអាខាងលើវាមុខ y វាជាព្យញ្ជនៈ d ខាងក្រោមមុខ y វាជាស្រៈចាំថាស្រៈមានតែ5ឯក្នុងអង់គ្លេស a e i o u គឺ5ហ្នឹងអាហ្នឹងជាស្រៈគេត្រូវចាំវាអូខេអញ្ចឹងយើងមានតែប៉ុណ្្នឹងទៅជាមួយ spelling rules សូមអ្នកនរគ្នាមើលវាឡើងវិញហើយមើលឲ្យចាំឥឡូវយើងចូលដល់ចំណុចមួយទៀតទៅជាមួយ usage វិញម្ដងការប្រើប្រាស់តើយើងប្រើប្រាស់ present simple នៅពេលណាឥឡូវយើងដាក់ឧទាហរណ៍ខ្លីយមន័យខ្លីមែនតើគឺថា the present simple is used for general truth repeated actions or daily routines អញ្ចឹងគេថាបច្ចុប្បន្នកាលធម្មតាត្រូវបានគេប្រើសម្រាប់ការពិតទូទៅឬការពិតអូខេសកម្មភាពដដែលឬទម្លាប់ប្រចាំថ្ងៃអញ្ចឹងការពិតសកម្មភាពដដែលឬក៏ទម្លាប់ប្រចាំថ្ងៃអាហ្នឹងគឺយើងប្រើ present simple អូខេឥឡូវយើងមើលឧទាហរណ៍ដើម្បីច្បាស់លាស់យើងមើលថា they usually play tennis on Saturday ពួកគេជាធម្មតាលេង tennis នៅថ្ងៃសៅរ៍ជាងឲ្យតែរៀបរងថ្ងៃសៅរ៍គឺពួកគេលេងហើយអាហ្នឹងហើយវាជាសកម្មភាពដដែលឬក៏ជាទម្លាប់ហ្នឹងអូខេឥឡូវយើងមើលឧទាហរណ៍មួយទៀត my friend sometimes cheats in the exam គេថាមិត្តភ័ក្តិរបស់ខ្ញុំជួនកាលលួចចម្លងនៅពេលប្រឡងអញ្ចឹងយើងមើលជួនកាលហ្នឹងវាជាពាក្យកលឹះមួយនៅក្នុង present simple ដែលយើងហៅថា adverbs of frequency កិរិយាសព្ទវិសេសបង្ហាញពីភាពញឹកញាប់អូខេពួកសេរីហ្នឹងក៏វាជា clear បង្ហាញពីពេលវេលាថាវាជា present simple ដែរយើងមើល usually ដូចគ្នាអូខេយើងមើលឧទាហរណ៍មួយទៀតI get up early every day ខ្ញុំងើបពីគេងពីព្រលឹមរៀងរាល់ថ្ងៃអញ្ចឹងអាហ្នឹងវាជាទម្លាប់ហើយយើងមើល clear ពាក្យ every day វាជា clear បង្ហាញពីពេលវេលានៅក្នុង present simple ដែររាល់ថ្ងៃអញ្ចឹងវាបង្ហាញពីទម្លាប់អូខេអញ្ចឹងតើតើជាមួយតម្រងតើតើជាមួយ spelling rule តើតើជាមួយ usage យើងមានតែប៉ុណ្្នឹងឥឡូវយើងចូលដល់ practice វិញម្ដងបន្ទាប់ពីយើងបានសិក្សាតើតើជាមួយរូបមន្តវាហើយឥឡូវយើងយកមកអនុវត្តថាតើយើងចាំវាបានប៉ុណ្ណាអូខេយើងមើលយើងមាន10លំហាត់ដែរដែលយើងអាចនឹងចាប់ដើមធ្វើដោយខ្លួនឯងបានឬក៏អត់អញ្ចឹងណាអូខេឥឡូវយើងចំណាយពេលប្រហែលជា 2-3 នាទីធ្វើវាសិនទៅបន្តមកទៀតយើងនឹង check ចម្លើយទាំងអស់គ្នាអូខេឥឡូវហ្នឹងយើងចាត់ទុកថាយើងធ្វើហើយតោះឥឡូវយើង check ចម្លើយទាំងអស់គ្នាយើងមើលទី1 Martin ពាក្យក្នុងវងកញ្ចក់គឺ wash his car every Friday អញ្ចឹង Martin ហ្នឹងគាត់លាងឡានរបស់គាត់ជារៀងរាល់ថ្ងៃអញ្ចឹងចម្លើយរបស់វាគឺ washes ដោយសារតែអូខេសូមបញ្ជាក់បន្តិចពាក្យ sh ក៏យើងបន្ថែម es ដែរនេះគាត់ចាំទេនៅខាងលើមិញខ្ញុំភ្លេចបន្ថែម sh មួយអញ្ចឹងខ្ញុំសូមបន្ថែមឡើងហ្នឹងហ្មងទៅពាក្យ sh យើងមាន ch sh double s h ហើយនិង o ហ្នឹងអញ្ចឹងពួកហ្នឹងគឺយើងបន្ថែម es គេហើយបន្ថែមដោយសារតែប្រធាន Martin ជាមនុស្សម្នាក់សពនាមជំនួសគឺ he ហើយគេកាលណាជា he អញ្ចឹងគឺយើងបន្ថែម es អញ្ចឹងទៅជា Martin washes his car every Friday អញ្ចឹង Martin លាងឡានរបស់គាត់ជារៀងរាល់ថ្ងៃសុក្រអូខេត្រឡប់របស់គាត់
ត number 2 Daniel always P always មាន s រហូតដូច sometimes ដែរអញ្ចឹងយើងមើលចម្លើយគឺ runs Daniel always runs in the marathon អញ្ចឹងពេលហ្នឹងអាន marathon បើប្រហែលថា marathon អញ្ចឹង Daniel តែងតែរត់នៅក្នុងការរត់ប្រណាំង marathon ហ្នឹងអូខេត number 3 Martha យើងមើល not laugh with jokes joke ហ្នឹងរឿងកំ pl ែងអញ្ចឹងណាអញ្ចឹងគេចម្លើយគឺបដិសេធđấy គ្នាហ្នឹងយើងបដិសេធយើងយកអ្វីមកជួយទៅចាំផងទៅក្នុងបដិសេធគឺយើងយក do ដាស់មកជួយអញ្ចឹងទៅជា Martha doesn't laugh with my jokes យើងមើលពាក្យ laugh អត់មានបន្ថែមអីទេដោយសារតែវាយកដាស់មកជួយហើយអូខេអញ្ចឹងកាលណាយើងប្រើ do ដាស់មកជួយហើយគឺយកអត់បំបីគេអក្សរទៀតទេអញ្ចឹង Martha ហ្នឹងមិនសើចជាមួយនឹងរឿងកំ pl ែងរបស់ខ្ញុំសោះអូខេត number 4 Lorena often យើងមើល wear sunglasses ហ្នឹងគឺវ៉ែនតាការពារពន្លឺព្រះអាទិត្យហ្នឹងអញ្ចឹងចម្លើយ answer is wears Lorena ហ្នឹងគឺជាមនុស្សតែម្នាក់ឯងអាចនឹងស្រីអញ្ចឹងយើងសពពីនោះគឺ she អូខេហើយពី often អត់មានប៉ះពាល់ទេ verb នៅ verb ដដែលអញ្ចឹង Lorena ហ្នឹងជាញឹកញយគឺពាក់វ៉ែនតាការពារពន្លឺព្រះអាទិត្យអូខេត number 5 the baby often យើងមើល sleep in the afternoon គេនៅពេលរសៀលអញ្ចឹង baby កូនង៉ែតហ្នឹងអញ្ចឹង answer sleeps មាន s យ៉ាដោយសារតែ baby ហ្នឹងមានតែម្នាក់អញ្ចឹងច្បាស់ជា he ឬក៏ she ហីអញ្ចឹងយើងត្រូវតែបន្ថែម s ផងអូខេ number 6 William not tidy his bedroom tidy his bedroom ហ្នឹងរៀបចំបន្ទប់គេងឲ្យមានសណ្ដាប់ធ្នាប់អញ្ចឹងណាអញ្ចឹង not ហ្នឹងច្បាស់ជាបដិសេធហើយអញ្ចឹងទៅជា doesn't tidy អូខេអញ្ចឹង William ហ្នឹងមិនរៀបចំបន្ទប់របស់គាត់ឲ្យមានសណ្ដាប់ធ្នាប់សោះអូខេ number 7 Leonor help her father in the shop អញ្ចឹង Leonor ហ្នឹងគាត់ជួយប៉ារបស់គាត់នៅក្នុងហាងអញ្ចឹងទៅជាចម្លើយ helps មាន s ដោយសារតែប្រធានជាមនុស្សស្រីតែម្នាក់យើងមើលមិនដឹងថាមនុស្សស្រីយើងមើលគេប្រើពាក្យ her អូខេអញ្ចឹង her សម្រាប់លើមនុស្សស្រីហើយតោះ number 8 we sometimes eat fish and chips អញ្ចឹងយើងមើលយើងជួនកាលញ៉ាំ fish និង chips ហ្នឹងតែយើងប្រើមិនដែរអូខេ eat យើងបន្ថែមឬក៏អត់អូខេអញ្ចឹងចម្លើយរបស់វាគឺ it អត់មានបន្ថែមអីទេដោយសារតែប្រធាននេះគឺ we អូខេតោះមួយទៀតPatricia ឬក៏ Patricia មិនអីទេអាការអានឈ្មោះរបស់គេអញ្ចឹងទៅជា doesn't understand English អញ្ចឹង doesn't ដោយសារតែប្រធានជាមនុស្សម្នាក់ទេអញ្ចឹងយើងប្រើ he ឬក៏ she ហើយអូខេចុងក្រោយយើងមើល Mariam ចម្លើយគឺ does អូខេខ្ញុំភ្លេច s បន្ថែម s ផង does the furniture ព្រោះហេតុអីបានយើងត្រូវថែម s ដោយសារតែយើងមើលប្រធានជាមនុស្សម្នាក់ឯងអាច he ឬក៏ she អញ្ចឹងណាអញ្ចឹង does យើងថែម s ដាស់ត្រូវថែម s ពីក្រោយវា the furniture គឺដាស់ហ្នឹងគឺជួបធូលីលើនៅគ្រឿងសង្ហារឹមអញ្ចឹងមានតែប៉ុណ្្នឹងតើតជាមួយលំហាត់របស់យើងសង្ឃឹមថាអ្នកនរគ្នាទទួលបាននៅកំណត់ខ្លះមេរៀនខ្លះតើជាមួយ present simple ហើយអាចអនុវត្តឲ្យខ្លួនឯងបានយកវាទៅប្រើអូខេអរគុណច្រើនអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងទេ Thank you so much see you in the next video